ជំរាបសួរសូមធ្វើកុំកាន់ Channel របស់ខ្ញុំថ្ងៃនេះខ្ញុំមានវីដេអូថ្មីមួយក្នុងថ្ងៃនេះដល់គ្នាពីវិធីភ្ជាប់កម្រងដោលុយលេងហ្គេមរបស់មាតហ្វូនគឺយើងភ្ជាប់1ឡាលេងហ្គេមបាន30ថ្ងៃហើយយើងមើលពីរបៀបភ្ជាប់កម្រងដោលុយលេងហ្គេមរបស់មាតហ្វូន1ឡាលេងហ្គេម30ថ្ងៃហើយយើងអាចធ្វើការ call ការផ្សះសាក្នុងប្រព័ន្ធ ADN កំណត់ក្នុងរយៈពេល30ថ្ងៃដោយយើងប្រើតែ1ឡាទេរបៀបភ្ជាប់គឺយើងចុចផ្កាយ81 88អផ្កាយ លេខ100ត្រង់ជ្រុកហើយចិញ្ចួនទៅនោះយើងបានភ្ជាប់នៅកំរងដោលុយលេងគេមរបស់វ៉ាត់ហ្វូនមួយឡាស្ម30ថ្ងៃនឹងដកចុកជ័យហើយនឹងគឺជារបៀបភ្ជាប់ដោយអូតូហើយយើងមើលពីរបៀបឆែកមើលលុយវិញរបៀបឆែកមើលលុយដែលយើងបានដូររួចគឺយើងធ្វើការចុចផ្កាយ81 88ផ្កាយ097ត្រង់ជ្រុកហើយចិញ្ចួនទៅ នៅយើងនឹងឃើញទឹកលុយដែលមាននៅក្នុងគណនីរបស់យើងហើយហើយរបៀបឆែកមើលលេខទូរស័ព្ទនៅក្នុងប្រព័ន្ធមាតហ្វូនយើងវិញគឺយើងធ្វើការចុចផ្កាយ99ត្រង់ជ្រុកហើយចុចជូនតើនៅយើងនឹងឃើញលេខទូរស័ព្ទរបស់យើងហើយហើយរបៀបឆែកមើលឈ្មោះ profile អ្នកប្រើលេខទូរស័ព្ទវិញគឺយើងចុចផ្កាយលេខ200ត្រង់ជ្រុកហើយចុចជូនតើនៅយើងនឹងឃើញឈ្មោះអ្នកប្រើលេខទូរស័ព្ទហើយ ហើយមួយទៀតរបៀបផ្ដាច់បើសិយើងចង់ធ្វើការផ្ដាច់នៅគម្រងដូលុយនឹងវិញគឺយើងអាចធ្វើការជ្រើសគម្រងណាមួយដែលយើងចង់ផ្ដាច់ដោយយើងចុចទៅកាន់លេខផ្កាយ12000ត្រង់ជ្រុកហើយយើងចុចជូនទៅនោះយើងនឹងអាចធ្វើការជ្រើសគម្រងណាមួយដែលយើងចង់ធ្វើការផ្ដាច់ដោយជោគជ័យឬក៏យើងចុចទៅកាន់លេខផ្កាយ8188 កាយលេខ02ដងត្រង់ជ្រុកហើយចុចជូនទៅនោះយើងក៏អាចធ្វើការជ្រើសរើសគំរងក្នុងការផ្ដាច់នៅគំរងណាមួយដែលយើងចង់ធ្វើការផ្ដាច់ដែរអញ្ចឹងវីដេអូនៃការបង្ហាញពីវិធីភ្ជាប់គំរងដូលុយលេងគេ1ដុល្លាររបស់មាតហ្វូនសម្រាប់លេង30ថ្ងៃគឺសូមចាប់ត្រឹមនេះសូមអ្នកទាំងអស់គ្នាជួយរំលឹកចុចអសោប Subscribe និង Like នៅខាងក្រោមវីដេអូនេះផងសូមអរគុណ